ឯកឧត្តមសមសຸນសមាជិកអាជ្ញាត្រីគណៈកម្មាធិការប្រជាជនកម្ពុជាខេត្តកំពង់ចំមបានដឹកនាំសកម្មរីនាមលោកប្រេងមុសុទ្ធបច្ច័យនិងតេយ្យទីនប្រគល់ព្រះស័ង្ឃចំនួន12អង្គដែលគង់ចាំព្រះសាសនានៅវត្តចំបក់បញ្ញាគុមមទីតុងស្រុកស្ទូងខេត្តកំពង់ចំមនៅព្រឹកថ្ងៃទី28ខែមិថុនាឆ្នាំ2020សម្រាប់តេយ្យទីនដែលគណៈកម្មាធិការប្រគុំសាខាបពូមប្រគល់ព្រះស័ង្ឃចំនួន1គូប្រេងមុសុទ្ធចំនួន30រ អង្គការ100គីឡូក្រាមមាន5កេសទឹកពិសាបរិសុទ្ធចំនួន5កេសនិង5យួររួមទាំងបច្ច័យ64,500រៀល។ឯកឧត្តមសមសនបានវជាជូនព្រះសង្ឃលោកតាល្ងីនិងផុតបរិសុទ្ធចំនួនជើងវត្តចំប៉ាបញ្ញា។ស្ដីពីការរីកចម្រើនលើក្របវិស័យរបស់ប្រតិជីវកម្មកម្មការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាស نا ផរិទ្ធិជួនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃព្រឹទ្ធសភាកម្ពុជា។ឯកលាយចំពោះមុខរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ ដាសស្រាយជួយប្រជាពលរដ្ឋក្រដែលរងផលប៉ះពាល់ដោយសារ Covid-19 ដោយបានឧបត្ថម្ភសាច់ប្រាក់សម្រាប់ប្រជាពលរដ្ឋផងដែរអាដាមសាំសុនក៏បានក្រាននំលឹក១០ពិសងនឹងអាញាធូដដីប្រជាពលរដ្ឋយើងត្រូវបន្តការប្រុងប្រយ័ត្នថែមទៀតចំពោះការឆ្លងរីកដាលនៃโรค Covid-19 ដែលត្រូវអនុវត្តតាមមើងម៉ាត់តាមការแนะណំរបស់กระทรวงសុខាភិបាលខេត្តកំពង់ធំខ្ញុំបរដ្ឋាធ្វើសេចក្តីរីកា